ទស្សនីអស់លោកលោកស្រីកញ្ញានិងមិត្តអ្នកស្ដាប់ជាទីមេត្រីនេះជាមេរៀនទី13ក្នុងដំណើរឆ្ពោះទៅរកយុត្តិធម៌មុននឹងបន្តចាប់ពីថ្ងៃទី6មករា1978ខ្ញុំសូមដែរទៅក្រោយវិញបន្តិចពីព្រោះមានចម្ងល់ខ្លះរំលងខ្លះមានចម្ងល់ត្រង់ថាហេតុអីបានជាសពភំដាក់កំភ្លើងមិនព្រមបាញ់កំតិចព្រះកុយធួនតែម្ដងទៅរឿងនេះងាយឆ្លៃទេអ្នកដឹកនាំសភាការគេចាំមើលសភាការសភាការវាអាចផ្លាស់ប្ដូរបានក្នុងមួយប្រភេទនេះឧទាហរណ៍ផែនការថ្ងៃនោះគេចាំឲ្យផ្ទុះកំភ្លើងនៅស្តាតអូឡាំពិកហើយទៅគេផ្ទុះកំភ្លើងកំតិចផ្ទះកុយធួនក៏ប៉ុន្តែបើស្តាតអូឡាំពិកមិនផ្ទុះកំភ្លើងទេគេក៏អត់មានហេតុផលអីដែលត្រូវកំតិចផ្ទះកុយធួននោះទេព្រោះតែធ្វើអញ្ចឹងវាបែកការបើអញ្ចឹងគេត្រូវតែសំងំដើម្បីធ្វើការតទៅទៀតអ្នកដឹកនាំសភាពការគេត្រូវតែលះអញ្ចឹងបើសភាពការទី1វាអត់ដើរសភាពការទី2ក៏អត់ដើរដែរសូមលោកអ្នកជ្រាបហើយសួរថាចុះដែលថារំដោះថ្ងៃទី17មេសា1975នោះតើរំដោះមែនឬទេរំដោះមែនរំដោះដែលយើងឃើញច្បាស់ជាងគេទី1គឺរំដោះដីរំដោះដីយ៉ាងម៉េចដីកម្ពុជាទាំងអស់គ្មានរបស់អុកញ៉ាគ្មានរបស់ថៅកែណាទេគឺរបស់យើងទាំងអស់គ្នាតាមភូមិតាមឃុំចង់ធ្វើស្រែចង់ជីកបន្លែយ៉ាងណាក៏វាស់ចែកគ្នាធ្វើទៅតាមសង្កាត់តាមស្រុកអីជាដើមមិនមែនជាដីបំណុលរបស់អ្នកណាថៅកែណាទីទេនេះហៅថារំដោះទឹកដីយើងឃើញថារំដោះបានទឹកដីពិតប្រាកដមែនគឺមិនមែនដីអ្នកណាជាអ្នកណានោះទេនេះដីទីមួយប្រាក់លោកអ្នកណាជំពាក់ប្រាក់គេពីកាលណាមកក៏រួចនៅពេលនឹងដែរអត់មានជំពាក់ទីទេហើយភាពខ្ញុំគេដែលធ្លាប់នៅស៊ីឈ្នួលគេក៏អត់ទេហើយមួយទៀតអ្នកតោអ្នកតោពីកាលណាមកប្រមាណឆ្នាំគេកាត់តោអីហ្នឹងក៏ចប់ដែរគេជឿថារំដោះផុតអញ្ចឹងមែននេះជាចម្លើយដែលលោកអ្នកសួរចោលអំណាចអំណាចបានមែនទេអំណាចបានមែនអំណាចទាំងអស់ពួកអ្នកវាយគ្នាបានតែវាយទេឯការរៀបចំគឺនៅលើអ្នកផ្សេងគឺថាអ្នកក្រោយអញ្ចឹងចុះអ្នកដឹកនាំតាមភូមិតាមឃុំតាមសង្កាត់តាមភូមិភាគអីចឹងនេះអំណាចអំណាចទាំងអស់គឺធ្លាក់មកនៅលើគណៈភូមិភាគគណៈតំបន់គណៈស្រុកអីហួរហើយអស់ហើយថ្នាក់លើអត់មានអំណាចអីទេវាពិតជាអញ្ចឹងមែនគាត់ខ្ញុំធ្វើការខ្ញុំនៅកំពង់សោមទឹកដីភូមិភាគនេះរដីប៉ុន្តែខ្ញុំមិនមែននៅក្នុងក្រុមការគ្រប់គ្រងរបស់តំបន់ទេគឺកំពង់សោមនៅក្រុមការគ្រប់គ្រងរបស់រដ្ឋផ្ទាល់លើកមុននៅក្រុមការដឹកនាំរបស់លោកកុយទួនជាមន្ត្រីក្រសួងពាណិជ្ជកម្មបើពេលចាប់កុយទួនទៅគឺនៅក្រុមអង្គក្រិនក៏ជាផ្នែកមួយរបស់រដ្ឋាភិបាលដែរហើយពួកមន្ត្រីរដ្ឋាភិបាលទាំងអស់ហ្នឹងគេធ្វើការតាមមុខការពុំបានមានអំណាចអីទេឧទាហរណ៍ដូចគៀសសំផនប្រធានគណៈប្រធានរដ្ឋហ្នឹងមិនបានទៅចែកដីមិនបានទៅគ្រប់គ្រងអីរឿងដីនោះទេមិនបានទៅវាដីឲ្យនរណាទេនៅតែលើភូមិភាគនៅលើតំបន់អីទាំងអស់ចុះគៀសសំផនធ្វើអីគៀសសំផនកាលនោះមុខការរបស់គាត់ធំមែនទែនជាប់ដៃមែនទែនគឺគាត់ខាងទិញអីវ៉ាន់ទិញពីបរទេសឬក៏សុំពីបរទេសសុំជំនួយពីបរទេសពួកខ្ញុំលើកអីវ៉ាន់គិតគូអីវ៉ាន់នៅកំពង់សោមហ្នឹងគិតគូដោយសារលោកគៀសសំផនសុំពីកៅមកថ្ងៃសំពីក្រៅចូលតាមកំពង់សំបានអ្នកកំពង់សំលើកចេញពីកំពង់សំចែកទៅតាមសហគមន៍ហូហែអញ្ចឹងទៅនេះជាមុខការរបស់លោកគីនហ្វនដូចជាទិញឆ្នាំទិញឆ្នាំក្រុនឆ្នាំអីយើងមិនមានអីទេ
មិនមានឆ្នាំអីសម្បូរបែបទេព្រោះទើបនឹងចប់សង្គ្រាមហ្នឹងអាហ្នឹងសូមឲ្យអស់លោកអ្នកជ្រាបអំពីរឿងថាកិច្ចការរបស់លោកគីសំផនតែម្យ៉ាងម្យ៉ាងទៀតខ្ញុំសូមជម្រាបអំពីព្រឹត្តិការណ៍កាលពីឆ្នាំ1977អី77 76អីពេលហ្នឹងយ៉ាងម៉េចបងប្អូនដឹងហើយ76 77បងប្អូននៅសហគមន៍មានផែនការដែលអង្គការដាក់ទើឲ្យគឺធ្វើស្រែហ្នឹងក្នុង1ហិកតាឲ្យបាន3តោនហ្នឹងបានន័យថាបងប្អូនទទួលផែនការអញ្ចឹងចំណែកខ្ញុំនៅកំពង់សោមក៏ធ្វើការតាមផែនការដែរដោយខ្ញុំនៅពូខ្ញុំនៅកំពង់សោមត្រូវលើកមួយយប់មួយថ្ងៃឲ្យបាន2000តោនលើកផែនការដូចគ្នាអឺដូចនៅរោងចក្រនៅរោងចក្រភួយអីក៏គេមានផែនការថាក្នុងមួយយប់មួយថ្ងៃគេត្រូវធ្វើឲ្យបានប្រមាណភួយចឹងទាំងអស់គ្នាសុទ្ធតែធ្វើការតាមផែនការទាំងអស់គ្នាតាមផ្នែកតាមមុខការអញ្ចឹងទៅហើយក្នុងឆ្នាំ77ដែរកំភ្លើងយួនវាយកាន់តែខ្លាំងហើយហើយលោកគីសុផនប្រធានគណៈប្រធានរដ្ឋក៏ចេះតែរាយការណ៍ប្រាប់អង្គការសហប្រជាជាតិឲ្យប្រជុំក្រុមប្រឹក្សាសន្តិសុខមហាអំណាចទាំង5ហ្នឹងដើម្បីដោះស្រាយពីបញ្ហាកម្ពុជាដែលយួនឈ្លានពានព្រោះយួនឈ្លានពានវាយមកវាគីប្រជាជនទៅផងហើយវាដឹកអីវាយវ៉ាន់វាផ្លាំយកទៅផងហើយក្នុងហ្នឹងក៏មានគីប្រជាជនទៅខាងស្រុកវាផងហើយពួកកងទ័ពនៅក្នុងឆ្នាំ77ខ្លះក៏រត់ចូលទៅស្រុកយួនផងដែរឃើញថាសភាពការពេលហ្នឹងហេតុអីបានជាមានពួករត់នឹងចេះដោយសារឆ្នាំ1977ហ្នឹងមានបង្កើតខ្មែរសមួយក្រុមនៅខាងកើតទន្លេមានអាខ្មែរសពីឆ្នាំ71មកហ្នឹងវាបង្កើតទៀតដល់បែកការទៅដេញចាប់វាទៅខ្លះក៏រត់ទៅប៉ាត់ទៅបាយចឹងទៅគឺថាក្នុងឆ្នាំ77ហ្នឹងសភាពការកាន់តែតឹងតែងហើយកាន់តែខ្លាំងហើយកំភ្លើងឮកាន់តែច្បាស់ហើយក្រោយពីយួនវាយយោបានលាវហើយទៅជួនតម្រង់ទិសតែមួយទិសទៅកម្ពុជានៅពេលហ្នឹងកម្ពុជាប្រជាធិបតេយ្យកងទ័ពកម្ពុជាប្រជាធិបតេយ្យក៏បានវាយបំបាក់កងទ័ពជាទ្រង់ទ្រាយធំរបស់យួននៅថ្ងៃទី6មករាឆ្នាំ1978ហើយចាប់ថ្ងៃ6មករា1978ជាថ្ងៃប្រវត្តិសាស្ត្រលើកងទ័ពយួនឈ្លានពានហើយពេលហ្នឹងពួកយួនឈ្លានពានក៏វាក្តៅចិត្តវាដោយសារវាយកកម្ពុជាមិនបានផងហើយដោយសារពេលហ្នឹងឆ្នាំ78ហ្នឹងយួនក៏វារារែកដែរវាគិតត្រង់ថាបើយួនវាយយកកម្ពុជាបានធ្លៀមវាបានទេពីព្រោះយួនជាប្រទេសធំមកឈ្លានពានប្រទេសខ្មែរជាប្រទេសតូចវាខុសច្បាប់អន្តរជាតិដូច្នេះវាត្រូវធ្វើអ្វីឬក៏ត្រូវរកអ្វីឬក៏ត្រូវរកអ្នកណាដើម្បីជំនួសវាដើម្បីកុំឲ្យបរទេសឃើញថាយួនឈ្លានពានអញ្ចឹងនៅពេលដែលកម្ពុជាប្រជាធិបតេយ្យវាយយកបានថ្ងៃ6មករាឆ្នាំ78ជាប្រវត្តិសាស្ត្រហើយនោះហើយយួនថាម៉េចគឺយួនបានតបថាខ្លួននឹងវាយយកភ្នំពេញឲ្យបាននៅថ្ងៃទី6មករាឆ្នាំ1979វិញតាមរយៈកងទ័ពឈ្មោះវាយរហ័សឈ្នះរហ័សកងទ័ពដែលវាយមកហ្នឹងឈ្មោះគេអញ្ចឹងឈ្មោះកងទ័ពវាយរហ័សឈ្នះរហ័សវាយតាមយុទ្ធសាស្ត្រសង្គ្រាមភ្នែកបន្តយកភ្នំពេញឲ្យបាននៅក្នុងរយៈកាលមួយយប់មួយថ្ងៃ24ម៉ោងពេលហ្នឹងកម្ពុជាប្រជាធិបតេយ្យបានតបទៅវិញថាយើងនឹងប្រែក្លាយសង្គ្រាមវាយរហ័សឈ្នះរហ័សរបស់យួនឈ្លានពានឲ្យក្លាយទៅជាសង្គ្រាមរ៉ាំរ៉ៃនៅកម្ពុជាដូច្នេះយើងត្រូវពិនិត្យមើលចាប់ពីថ្ងៃ6មករា1978នោះហើយដែលជាការប្រយុទ្ធយ៉ាងស៊ីសាច់ហត់ឈាមគ្នារវាងយួននិងខ្មែរ
យួនព្យាយាមយកកម្ពុជាឲ្យបានកុំឲ្យខ្មែរកសាងប្រទេសបានលឿនជាងខ្លួនពីព្រោះអីពីព្រោះរបៀបកសាងប្រទេសរបស់កម្ពុជាយើងកាលនោះគឺកសាងក្នុងរយៈកាល5ឆ្នាំម្ដងពីឆ្នាំ70មកឆ្នាំ75ធ្វើរណសិរ្សពី75ឬ76មកឆ្នាំ80ធ្វើប្រជាធិបតេយ្យពីឆ្នាំ80ដល់ឆ្នាំ85ធ្វើសង្គមនិយមដឹកនាំដោយសម្ដេចនរោត្តមសីហនុព្រោះព្រះអង្គធ្លាប់ធ្វើសង្គមរាជនិយមដូច្នេះត្រូវធ្វើសង្គមនិយមពី85ដល់ឆ្នាំ90ទៅប្រកាសធ្វើកុម្មុយនីសហើយត្រូវដូរទង់នៅអង្គការសហប្រជាជាតិគឺទង់ប្រាសាទកំពូល3ពួរលឿងនោះនឹងដូរទៅជាទង់បកកុម្មុយនីសកម្ពុជាដែលមានសញ្ញាញញូនិងកណ្ដៀវដឹកនាំដោយប៉ុលពតដូច្នេះនិយាយតាមផែនការនេះគឺប៉ុលពតត្រូវដឹកនាំប្រទេសនៅឆ្នាំ1990ហើយប្រកាសថាធ្វើកុម្មុយនីសប៉ុន្តែមិនធ្វើកុម្មុយនីសទេក្រឹងតែថាធ្វើកុម្មុយនីសដើម្បីចងមិត្តនឹងយួនកុំឲ្យយួនវាយតាមពិតគឺនឹងដឹកនាំប្រទេសរបៀបជប៉ុននេះជាទម្រង់នៃការដឹកនាំឥឡូវយើងចូលដល់ថ្ងៃ6មករា1978វិញ6មករា1978គឺជាការប្រយុទ្ធស៊ីសាច់ហត់ឈាមគ្នារវាងយួននិងកម្ពុជាយួនចង់យកកម្ពុជាចំណែកឯខ្មែរត្រូវការពារកម្ពុជាមិនឲ្យយួនយកបានផងហើយត្រូវការពារថ្ងៃ6មករាមិនឲ្យយួនយកបានផងទេយ៉ាងហើយបានជាចាប់តាំងពីថ្ងៃ6មករា1978ឆាកប្រយុទ្ធគ្នាយ៉ាងសន្ធោសន្ធៅនៅព្រំដែនខាងកើតនៅពេលនោះកងទ័ពខាងកែពុះវាយចូលទៅក្នុងស្រុកយួនការវាយនេះអាចធ្វើឲ្យអ្នកផងមើលឃើញថាខ្មែរឃ្លានពៀនយួនព្រោះវាយចូលទៅក្នុងស្រុកយួនថាអញ្ចឹងក៏ថាបានតែទឹកចិត្តខ្មែរគ្មានបំណងអីចង់ឈ្លានពានយកដីយួនសូម្បីតែមួយចំអាមក៏ទេដែរបើចឹងវាយចូលទៅធ្វើអីវាយនេះគឺវាយប្រមៀនកុំឲ្យយួនវាយចូលមកថាឲ្យនៅតែព្រំដែននេះហើយនេះគឺថាវាយប្រមៀនកុំឲ្យយួនវាយចូលមកចំណែកឯខាងសភឹមវិញចេះតែបាត់ដៃឲ្យយួនចូលមកស្រុកខ្មែរជាបន្តបន្ទាប់គឺពួកសភឹមនេះអត់ទប់ទល់ជាមួយយួនទេដឹងតែពីបាត់ដៃឲ្យយួនចូលជាបន្តបន្ទាប់ឯកឧត្តមសូមជម្រាបផងដែរអំពីឆ្នាំ1978នេះមានផែនការធំ2ដែលត្រូវធ្វើឲ្យហើយនៅក្នុងឆ្នាំ1980ទី1គឺកម្មករកំពង់សោមនិងកម្មករពីទីក្រុងភ្នំពេញក្រោយពីកុយជូនក្បត់ទៅហើយនេះជាពិសេសនៅកំពង់សោមក្តីអំក្រិនបានដកកម្មករកំពង់សោមដែលជាអ្នកនៅខាងពេលយប់អ្នកណាដែលក្រៅពីភូមិភាគបូព៌ានិងនារដីហ្នឹងឲ្យមកធ្វើផ្លូវរទេះភ្លើងថ្មីគឺនឹងបង្កើតផ្លូវរទេះភ្លើងថ្មីមួយខ្សែពីភ្នំពេញទៅកំពង់សោមឯផ្លូវលេខ4នេះមួយហើយនៅកំពង់ឆ្នាំងឯនោះបង្ខំធ្វើវាលយន្តហោះប្រហែល10គីឡូសម្រាប់ចុះបេសែងកង់ទៅហើយត្រូវធ្វើឲ្យហើយនៅឆ្នាំ80ដូចគ្នាហើយពេលនឹងដែរឆ្នាំ1978កម្ពុជាប្រជាធិបតេយ្យបានបោះប្រាក់ហើយសម្រាប់ចាយក៏ប៉ុន្តែប្រាក់នោះមិនទាន់ឲ្យចាយទេគឺត្រូវចាយនៅឆ្នាំ1980ដូចគ្នានេះសូមបងប្អូនជ្រាបអំពីកិច្ចការខាងកសាងប្រទេសឥឡូវយើងនិយាយពីរឿងកិច្ចការខាងការពារប្រទេសម្ដងនៅពេលដែលយួនវាយកាន់តែខ្លាំងឡើងខ្លាំងឡើងខ្លាំងឡើងនោះដល់ខែ10ខែ10ឆ្នាំ1978កងទ័ពយួនវាយខ្លាំងហើយកម្ពុជាប្រជាធិបតេយ្យបានជំលីះប្រជាជនពីភូមិភាគខាងកើតហ្នឹងស
ថាជំនិះផងកថាបានថាប្រជាជនរត់មកខ្លួនឯងកថាបានគឺរត់មកហើយប្រពួនពពាក់មកដល់ព្រំពេញមកដល់ព្រំពេញអ្នកព្រំពេញខំដាំបាយចែកបាយចែកព្រេងកលាចែកខោអាវហើយបញ្ជូនតាមខ្សែរទេះភ្លើងឲ្យមកទឹះខាងលិចដើម្បីជិះពីមុខសង្គ្រាមហើយអ្នកដែលសល់ចំណែកឯកម្មកោផ្លូវថ្មីផ្លូវខ្សែភ្លើងថ្មីដែលធ្វើការនៅស្វៀនឆ្នោតនៅស្រែខ្លងអីជាដើមខំកាប់ឈើយកមកធ្វើជំរកឲ្យបងប្អូនទាំងអស់នោះហើយពេលនឹងដែរខែ10ឆ្នាំ1978ទឹកធំណាស់សូម្បីតែនៅស្រែខ្លងលិចណាលិចដីទឹកខ្ញុំតង្កេភ័យផងអស់ផងណាមួយខំកាប់ឈើយកទៅឲ្យជន់ពីខ្លួននៅព្រំពេញឯអ្នកព្រំពេញក៏ចេះតែបញ្ជូនតាមខ្សែរទេះភ្លើងឲ្យបងប្អូនទៅលិចឲ្យបងប្អូនទៅលិចឲ្យផុតមុខសង្គ្រាមនេះក្នុងខែ10នៅខែ10ឆ្នាំ1978ប្រទេសយូហ្គោស្លាវីបានចូលទៅជួបលោកប៉ុលពតហើយធ្វើសម្ភាសលោកប៉ុលពតសួរថាប៉ុលពតតើសមមិត្តជាអ្នកណាបានជាបានឡើងធ្វើលេខាគណៈមជ្ឈបកកុម្មុយនីសកម្ពុជាប៉ុលពតឆ្លើយថាខ្ញុំជាកូនកសិករខ្ញុំបួសបាន4ឆ្នាំពេលនឹងលោកប៉ុលពតលើកម្រាមដៃ4ដែលបញ្ជាក់ថាគាត់បួសបាន4ឆ្នាំត្រង់កន្លែងនេះហើយតែគាត់លើកម្រាមដៃ4នេះហើយដែលក្រោយមកគេមិនយកសម្លេងទេគេផាត់សម្លេងចេញហើយគេទុកតែសញ្ញាដែលថាលើកម្រាមដៃ4ហើយផ្សាយបោកប្រាស់ថាប៉ុលពតមានគម្រោងការសម្លាប់ខ្មែរឲ្យអស់4លានឃើញម្រាមដៃ4នឹងបែរទៅជាផ្សាយបង្ខូចគាត់ចឹងទៅតាមពិតគាត់មិនមែនពីរឿងសម្លាប់អីទេគឺគាត់ផ្សាយថានៅវត្តបាន4ឆ្នាំទីតើប៉ុន្តែនេះហើយជាល្បិចក្នុងការឃោសនាបោកប្រាស់ឃោសនាឲ្យតែខ្មែរស្អប់ខ្មែរនឹងនេះខ្ញុំនិយាយអំពីខែ10នៅពេលដែលកងទ័ពវាយខ្លាំងនៅពេលដែលយួនវាយខ្លាំងនៅពេលដែលយួនវាយខ្លាំងហើយសម្ដេចនរោត្តមសីហនុបានសរសេរសម្បត្តិមួយសន្លឹកផ្ញើទៅលោកគីសុផនថាលោកគីសុផនឲ្យខ្ញុំចូលរួមការពារប្រទេសជាមួយប្រជាជនកម្ពុជាផងពេលនេះយួនវាយយើងទៀតហើយហើយគីសុផនក៏ចាត់ការចាត់ចែងរៀបចំឲ្យសម្ដេចសីហនុធ្វើចេះធ្វើចុះចាំខ្ញុំប្រាប់នៅទំព័រខាងមុខទៀតនៅឆ្នាំខាងមុខទៀតឥឡូវឆ្នាំផុតខែ10ឆ្នាំ1978ហើយមើលទៅយួនចេះតែវាយចេះតែចូលមកក្នុងកម្ពុជាកាន់តែជ្រៅទៅជ្រៅទៅរហូតដល់ថ្ងៃទី2ខែធ្នូឆ្នាំ1978ពួកយួនឆ្លាតណាស់បើសិនណាជាយួនវាយយកស្រុកខ្មែរទាំងម្ដងយួនអាចមានទោសតាមច្បាប់អន្តរជាតិព្រោះយួនជាប្រទេសធំមិនអាចវាយខ្មែរជាប្រទេសតូចបានទេដូច្នេះយួនត្រូវធ្វើម៉េចយួនត្រូវធ្វើលេះគឺបង្កើតរណសិរ្សពីធ្នូនៅខាងខេត្តកញ្ចេះខាងស្រុកឆ្លូងអីហ្នឹងធ្វើជារបាំងធ្វើឲ្យឲ្យខ្មែររត់ទៅហៅខ្លួនឲ្យចូលមកជួយខ្មែរតាមពិតគឺមិនមែនទេគឺយួនវាយចូលមកហើយមិនមែនយួននៅចាំដល់ខ្មែររត់ទៅហៅបានមកជួយទេគឺយួនបានវាយមកហើយប៉ុន្តែធ្វើជាលេះឲ្យពួកអាយ៉ងឲ្យពួកបង្កប់ឲ្យពួកចារកិច្ចរបស់ខ្លួននៅខាងក្នុងផងដែលមាននៅក្នុងស្រុកយួនផងធ្វើជារណសិរ្សពីធ្នូដើម្បីយកលេសថាខ្មែររត់ទៅហៅទៅយួនវាយចូលមកនេះជាល្បែងឆ្ពិនភ្នែកដើម្បីឆ្ពិនភ្នែកពិភពលោកកុំឲ្យពិភពលោកមើលថាខ្លួនជាអ្នកឈ្លានពានកម្ពុជាជាក់ស្ដែងគឺមានឈ្មោះប៉ែនសវណ្ណអីជាដើមហើយដែលធ្វើរណសិរ្សសាមគ្គីសង្គ្រោះនៅថ្ងៃពីធ្នូនោះតាមពិតមិនមែនទេក្រន្តែជាល្បែងឆ្ពិនភ្នែកតែប៉ុណ្ណោះប្រយួនត្រូវបាត់បាំងត្រូវរោគអ្នកណាមួយតំណាងឲ្យខ្មែរដ
ដើម្បីបិទបាំងថាយួនមិនមែនជាអ្នកឈ្លានពានកម្ពុជាដូច្នេះត្រង់នេះសូមបងប្អូនជ្រាបអំពីល្បិចចោលឈ្លានពានឥឡូវបន្តពីថ្ងៃ2ធ្នូឆ្នាំ1978ហោហែតទៅដល់ថ្ងៃទី25ខែធ្នូឆ្នាំ1978រៀបការកាន់តែខ្លាំងឡើងខ្លាំងឡើងហើយយួនវាយលុកកម្ពុជាកាន់តែខ្លាំងហើយចំណែកឯពូកែពោក៏វាយចូលទៅនោះក៏កាន់តែខ្លាំងដែរត្រឹមតែមួយខាងវាយចូលទៅឯយួនចូលតាមផ្លូវសោភឹមដែលសោភឹមបើកឲ្យចូលមកនិយាយឲ្យខ្លីគឺកែពោវាយចូលទៅសោភឹមបើកឲ្យយួនចូលមកដល់ថ្ងៃទី25ខែធ្នូឆ្នាំ1978អ្នកដឹកនាំកម្ពុជាប្រជាធិបតេយ្យបានសង្កេតឃើញថាហេតុអីបានជាយួនចូលមកធូធូម្លេះក៏ចាប់លោកសុភមឲ្យទៅពិនិត្យសភាពការនៅតាមព្រំដែនឬថាខ្សែត្រៀមនៅខាងភូមិភាគបូព៌ាដែលជាមុខព្រួយរបស់សុភមខ្លួនឯងដល់ពេលនោះសុភមក៏ចេញទៅនៅពេលដែលសុភមចេញទៅពិនិត្យខ្សែត្រៀមខាងភូមិភាគរបស់ខ្លួនពួកអ្នកដឹកនាំកម្ពុជាប្រជាធិបតេយ្យដូចមិនអស់ចិត្តបាត់ចាត់គ្នាឲ្យទៅឆែកមើលតុករបស់សោភឹមដល់ទៅឆែកមើលក្នុងតុករបស់សោភឹមស្រាប់តែឃើញសិតតែបញ្ជីសម្លាប់ខ្មែរខែណាត្រូវសម្លាប់អ្នកណាខែណាត្រូវសម្លាប់អ្នកណារាយការណ៍ឲ្យទូតយួនដែលនៅព្រំពេញស្រាប់ឃើញសិតតែបញ្ជីសម្លាប់ខ្មែរដូច្នេះហើយទើបអ្នកដឹកនាំកម្ពុជាប្រជាធិបតេយ្យកាលនោះក៏ស្រែកបញ្ជាឲ្យកងទ័ពស្កាត់តាមចាប់សោភឹមពេលនឹងពួកផ្ទៃក្នុងរបស់សោភឹមដែលនៅភ្នំពេញដែរដឹងថាបែកការហើយក៏តាកតងតាមទេអូឲ្យសោភឹមរត់ចូលទៅស្រុកយួនជាបន្ទាន់ព្រោះបែកការហើយសោភឹមដឹងហើយក៏ស្ទុះរត់យ៉ាងលឿនទៅស្រុកយួនបំណងចូលទៅស្រុកយួនដល់ទៅដល់ព្រំដែនកងទ័ពមជ្ឈមកងទ័ពមជ្ឈមក៏នៅស្ទាក់ឯព្រំដែននោះស្រេចពេលនឹងសោភឹមឆ្លងព្រំដែនមិនរួចក៏បោកមកក្រោយវិញបោះមកក្រោយវិញហើយក៏បាញ់សម្លាប់ប្រពន្ធហើយនឹងបាញ់សម្លាប់នារីសា2នាក់ទើបសម្លាប់ខ្លួនឯងដូច្នេះសោភឹមស្លាប់នៅថ្ងៃទី25ខែ12ឬខែធ្នូឆ្នាំ1978ដែលពេលនោះយើងដឹងថានៅភូមិព្រៃពោនៅខាងភូមិភាគខាងកើតហ្នឹងដល់ពេលហ្នឹងយួនអស់មានការតាកតោងតាកតោងសោភឹមក៏មិនបានហើយក៏រោគអ្នកណាឲ្យជំនួសនៅពេលដែលខ្លួនចូលមកកាន់ការព្រំពេញក៏មិនបានមានដំណឹងថាយួនបានប្រើភ្នាក់ងាររបស់ខ្លួនឲ្យទៅតាកតងព្រះអង្គម្ចាស់នរោត្តមរណរិទ្ធនៅស្រុកបារាំងបំណងឲ្យព្រះអង្គម្ចាស់នរោត្តមរណរិទ្ធមកដឹកនាំកម្ពុជាដោយយកលេសថាដើម្បីទៅរំដោះសម្ដេចសីហនុនៅក្នុងវាំងតែព្រះអង្គម្ចាស់រណរិទ្ធបានប្រកាសថាមានទេមានទេខ្លាចឆ្លាប់ឪនៅក្នុងនឹងយ៉ាងហើយទើបយួនរោគអ្នកផ្សេងទើបយួនរោគអ្នកផ្សេងបានហើយក៏ចាប់ផ្ដើមវាយកម្ពុជាជាហូហែតមកទៀតរហូតដល់ដំណាច់ឆ្នាំ1978ដូច្នេះយើងឃើញថាមកទល់នឹងដំណាច់ឆ្នាំ1978ចាប់តាំងពីថ្ងៃទី25ខែធ្នូដល់ថ្ងៃទី31នឹងយើងឃើញថា4-5ថ្ងៃទេវាយតែ4-5ថ្ងៃទេប៉ុន្តែនៅពេលនេះខ្ញុំមិនជម្រាបដល់ឆ្នាំ1979ទេគឺគ្រាន់តែនិយាយជម្រាបត្រឹមតែឆ្នាំ1978តែប៉ុណ្ណឹងហើយមុននឹងមកដល់ពេលនឹងទៀតយ៉ាងម៉េចទៀតកម្ពុជាប្រជាធិបតេយ្យក៏មានទិសដៅដែរក្នុងពេលដែលយួនវាយខ្លាំងយួនវាយខ្លាំងនៅកំពង់សោមដឹកនាំដោយអ៊ុំក្រិនបានប្រកាសថា
យើងមានកងទ័ព 100,000 ហើយយើងនិយាយសរុបទេតាមពិតទៅស្លាប់ខ្លះរបួសខ្លះហើយប៉ុន្តែយើងឧបមាថាមានកងទ័ព 100,000 ហើយយួនមានកងទ័ព 200,000 ដូច្នេះកងទ័ពកម្ពុជាប្រជាធិបតេយ្យម្នាក់ត្រូវសម្លាប់យួនឲ្យបាន40នាក់ឲ្យសម្លាប់យួនឲ្យបាន40នាក់សិនចាំស្លាប់ចុះដើម្បីអីនិយាយក្នុងនៃការពារមិនឲ្យយួនយកកម្ពុជាបានហើយបើសិនណាជាយួនយកភ្នំពេញយួនយកកម្ពុជាបានក៏មិនឲ្យយួនចូលមកចងអង្រឹងដេកយ៉ាងអៀងអើយនៅលើស្រុកខ្មែរដែរគឺបដិញ្ញាការពារកម្ពុជារហូតដល់ដង្ហើមចុងក្រោយហើយមិនឲ្យយួនមកដេកស៊ីយ៉ាងស្រួលទេនេះជាការបដិញ្ញាចិត្តហើយការពារថែមទៀតគឺត្រូវធ្វើឲ្យយួនរំរាយនៅក្នុងសមរភូមិកម្ពុជានេះជាទិសដៅរបស់កម្ពុជាប្រជាធិបតេយ្យដែលអ្នកខ្លះយកចំណុចនេះទៅផ្សាយប្រេះប្រាស់ថាខ្មែរមានកម្រងការចូលទៅសម្លាប់យួននៅស្រុកយួនកងទ័ពម្នាក់ត្រូវចូលទៅសម្លាប់យួនឲ្យបាន40នាក់គឺផ្សាយផ្ទុយអំពីការពិតទៅវិញតាមពិតគឺផ្សាយថាបើយួនចូលមកដល់ស្រុកខ្មែរកងទ័ពខ្មែរម្នាក់ត្រូវសម្លាប់យួនឲ្យអស់40នាក់គឺសម្លាប់យួននៅក្នុងស្រុកខ្មែរមិនមែនខ្មែរចូលទៅសម្លាប់យួននៅក្នុងស្រុកយួននោះទេព្រោះខ្មែរគ្មានមហិច្ឆតាឬគ្មានបំណងឈ្លានពានយកដីយួននោះទេឥឡូវព្រឹត្តិការណ៍ឆ្នាំ1978បងប្អូនបានដឹងហើយដឹងហើយយ៉ាងម៉េចយើងមកទល់ឆ្នាំ78នេះយើងឃើញអីយើងឃើញមនុស្សក្បត់នៅក្នុងរណសេរីក្តីនៅក្នុងកម្ពុជាប្រជាធិបតេយ្យនៃក្តីយើងឃើញក្បត់ពីរគឺយើងឃើញប្រិយធួន1យើងឃើញសោភើ1បើចឹងយើងមើលតែយ៉ាងម៉េចប្រិយធួនទាញកម្ពុជាឲ្យទៅនៅក្រោមការគ្រប់គ្រងរបស់អាមេរិកចំណែកឯសោភើយកកម្ពុជាទៅឲ្យយួនស្ដាប់ឲ្យបានមួយលើកកម្ពុជាឲ្យយួនមួយឲ្យកម្ពុជានៅក្រោមការគ្រប់គ្រងរបស់អាមេរិកយើងដឹងច្បាស់ថាមនុស្សក្បត់ពីរធម្មតាទេក្បត់ទាំងពីរអត់ដូចគ្នាទេក្បត់ដូចគ្នាតែមិនដូចគ្នាទេបើយើងត្រូវជ្រើសរើសមើលថាតើក្បត់មួយណាវាក្រិនបើជាមួយណាសពភឹមលើកដីកម្ពុជាឲ្យយួនតម្រង់ឲ្យយួនដាច់ភឹងតម្រង់តាមរយៈសហព័ន្ធឥណ្ឌូចិនឲ្យយួនស៊ីដាច់តម្រង់ចំណែកក្រុមហ៊ុនឲ្យកម្ពុជានៅក្រោមការគ្រប់គ្រងរបស់អាមេរិកគឺថាមិនឲ្យទៅនៅក្រោមការគ្រប់គ្រងរបស់យួនអ្នកក្រទេបើនិយាយតាមធម្មតាថាសុខចិត្តធ្វើខ្ញុំអ្នកមានមិនចូលចិត្តធ្វើខ្ញុំអ្នកក្រទេនេះជាគំនិតរបស់ខាងក្រុមហ៊ុនគឺខ្មែរគ្រប់គ្រងខ្លួនឯងក៏ប៉ុន្តែគេថានៅក្រោមអាមេរិកមិនឲ្យអាមេរិកគ្រប់គ្រងផ្ទាល់ទេគឺឲ្យខ្មែរគ្រប់គ្រងសិនមិនដូចសពភឹមទេសពភឹមលើកម្ពុជាឲ្យយួនគ្រប់គ្រងដាច់តម្រង់ដូច្នេះមកទល់ឆ្នាំ78នេះយើងឃើញរឿងរ៉ាវក្នុងកម្ពុជាមានមនុស្សក្បត់ធំពីរអញ្ចឹងអ្នកក្បត់ពីរនេះតើមួយណាវាល្អជាងមួយណាមិនអាក្រក់ទាំងអស់ទេគឺមួយអាក្រក់ខ្លាំងមួយអាក្រក់តិចដូច្នេះយើងត្រូវតែរើសមើលថាតើក្បត់មួយណាអាក្រក់តិចក្បត់មួយណាអាក្រក់ច្រើនសូមអរគុណសូមជម្រាបលា